កម្មវិធីនេះនាំមកជូនដោយបាកាស៊ូហ្គាហ្វ្រីមានជាតិស្ករ 100% ដែលអ្នកជំងឺទឹកនោមផ្អែមក៏អាចពឹងកម្លាំងបានអូឡាតេទឹកផ្លែឈើអូឡាតេមួយកំប៉ុងស្មើទឹកដោះគោស្រស់មួយកែវអូឡាតេភេសជ្ជៈនៃសម្រស់និងសុខភាពបាទប្រិយមិត្តទស្សនិកជនសូមស្វាគមន៍មកកាន់វគ្គព័ត៌មានយើងជាបន្តទៀតនៅវគ្គនេះយើងនឹងបង្ហាញជូននៅបទយកានានាបាទពាក់ព័ន្ធទៅនឹងសង្គមហើយនឹងក៏ដូចជាបញ្ហាផ្សេងៗមួយហើយដោយឡែកបទយកាដំបូងនេះបាទកញ្ញាសខាននេះគឺផ្ដោតទៅលើការដាំដុះមរុំបាទមរុំឥឡូវហ្នឹងគឺមានគេល្បីថាមរុំហ្នឹងអាចយកទៅព្យាបាលជំងឺផ្សេងៗបានអញ្ចឹងកញ្ញាសខាននេះចាដោយសារតែយើងមានសមាគមខ្មែរយើងហ្នឹងគឺគាត់ផលិតនៅដាក់ស្លឹកម្រុំយើងហ្នឹងគឺគាត់យកទៅហាលហើយគាត់យកទៅបុកធ្វើជាម្សៅដើម្បីយកមកដាំទឹកឆុងញ៉ាំហ្នឹងចាដោយសារតែទទួលស្គាល់ពីអ្នកដែលប្រើប្រាស់នៅម្សៅម្រុំហ្នឹងគាត់ប្រាប់ថានៅពេលដែលគាត់ទទួលទាននៅស្លឹកម្រុំហ្នឹងហើយគឺជំងឺដែលនៅក្នុងខ្លួនរបស់គាត់គឺមានការធូរស្បើយហើយគាត់ធ្វើឲ្យកម្លាំងពលំរបស់គាត់ហ្នឹងគឺមានការដំណើរការបានល្អពិសេសគឺចាស់ដែលគាត់មានវ័យចំណាស់ដូចជាគាត់លើសឈាមក៏ដូចជាទឹកនោមផ្អែមក៏ដូចជាខ្លាញ់រុំតាមសរសៃឈាមហ្នឹងនៅពេលដែលគាត់ទទួលទាននៅស្លឹកម្រុំនេះគឺគាត់ប្រាប់ថាអាចកាត់បន្ថយបានច្រើនដូច្នេះកំណើននៃការដាំរុំក៏មានការកើនឡើងដោយសារតែមានចំនួនអតិថិជនទិញច្រើនតែនៅក្នុងនោះផងដែរកសិករដែលដាំរុំនៅក្នុងស្រុកភ្នំស្រួយខេត្តកំពង់ស្ពឺកំពុងតែបង្កើនការដាំដុះគណៈដែលអ្នកទទួលទិញកំពុងតែបារម្ភពីការចូលមកដល់នៅសមារកម្មអាស៊ាននាពេលខាងមុខនេះចាហើយយើងនឹងបង្ហាញជូននៅបទយកានេះជូនទស្សនិកជនហើយចាប់ពីបទយកានេះយើងនឹងបង្ហាញបទយកាមួយទៀតតាក់ទងទៅនឹងសិស្សនិស្សិតដែលប្រឡងបាក់ឌុបចាដែលគាត់ត្រៀមនឹងប្រឡងបាក់ឌុបនៅឆ្នាំនេះគាត់នឹងចែកនៅបទពិសោធន៍ទៅគ្នាទៅវិញទៅមកតាក់ទងទៅនឹងការប្រឡងដែលនឹងឈានចូលនៅខែក្រោយនេះអញ្ចឹងយើងដឹងហើយថាការប្រឡងបាក់ឌុបកាលពីឆ្នាំមុនគឺមានការរឹតបន្តឹងដូច្នេះឆ្នាំនេះបងប្អូនគឺបានដឹងហើយថាការប្រឡងពីឆ្នាំមុនយ៉ាងម៉េចអញ្ចឹងឆ្នាំនេះបងប្អូនត្រូវដោះបទពិសោធន៍គ្នាដែលគាត់រៀនបន្ថែមឬក៏គាត់សិក្សាពីអ្នកដែលធ្លាប់ប្រឡងពីមុនគាត់ប្រឡងធ្លាក់ហើយគាត់រៀនក្នុងឆ្នាំនេះប្រឡងសងថែមទៀតចាអញ្ចឹងដើម្បីចង់ដឹងជ្រាបច្បាស់នៅបទយកាពីនេះសូមទស្សនាដូចតទៅដើមមរុំត្រូវគេដឹងថាមានសារៈសំខាន់ច្រើនតាំងពីឫសរហូតដល់ស្លឹករបស់វាក្រៅពីគេយកទៅធ្វើជាម្ហូបដើមមរុំដើរតួនាទីយ៉ាងសំខាន់ក្នុងការកែច្នៃទៅជាអាហារបំប៉ននិងឱសថសម្រាប់ព្យាបាលជំងឺផ្សេងៗមូលហេតុទាំងនេះហើយបានធ្វើឲ្យកសិករខ្មែរមួយចំនួនចាប់អារម្មណ៍ដាំដើមមរុំទំហំចំការវាមហត្តាតែផ្ទៃដីខ្ញុំដាំអាចាស់ហ្នឹងវាជា30អាទេហើយខ្ញុំបន្ថែមអានេះទៀតទៅបានអាថ្មីនេះបានប្រហែលជាកន្លះហត្តាតែអាថ្មីអត់ទាន់បានអាស្រ័យផលទេបានអាចាស់ឡើយទេនេះគឺជាលោកអុកអានរស់នៅភូមិជ្រៃសែនជ័យឃុំតាំងសំរោងស្រុកភ្នំស្រួយខេត្តកំពង់ស្ពឺលោកជាប្រធានសហគមន៍76ហើយគ្រួសាររបស់លោកគឺជាអ្នកដាំដើមមរុំក្នុងចំណោមគ្រួសារអ្នកដាំមរុំផ្សេងទៀតនៅក្នុងសហគមន៍មួយនេះសហគមន៍នេះធ្វើដំណើរតាមផ្លូវជាតិលេខ4មានចម្ងាយប្រមាណ100គីឡូម៉ែត្រពីរាជធានីភ្នំពេញហើយតំបន់នោះជាតំបន់ព្រៃភ្នំសម្បូរទៅដោយដីមានជីជាតិទោះជាការងារកសិកម្មរំពឹងទៅលើទឹកភ្លៀងក៏ដោយតែទីតាំងនេះមានអំណោយផលល្អដល់កសិករក្នុងការដាំដុះដើមមរុំបាទមរុំនឹងវាអានឹងត្រូវការកម្ដៅខ្លាំងទឹកពេកក៏អត់កើតដែរយើងដាំជីកម្ដៅក៏អត់កើតបាទជីកម្ដៅភ្លៀងបន្តិចប៉ាំបដ ாய் បើលើករងទោះបីវារាំងថាវាមានកូនដៅប្រាំងយ៉ាងណាក៏វាអាចធានាកម្ដៅថ្ងៃបានលើករងល្អជាងជីកម្ដៅ លោកអានលើកឡើងថាដើមឡើយគ្រួសារលោកនិងអ្នកភូមិមិនចាប់អារម្មណ៍នឹងការដាំដើមមរុំទ្រង់ទ្រីធំនោះទេក្រៅពីធ្វើការងារស្រែចម្ការនិងដាំដំណាំបន្តបន្សំតែក្រោយមកដោយសារតែដឹងថាមរុំកំពុងតែមានទីផ្សារ
ហើយក៏មិនពិបាកប៉ុន្មានក្នុងការដាំដុះនិងថែទាំទើបគ្រួសារលោកងាកមកពង្រីកការដាំដុះដើមម្រុំនេះការប្រមូលផលពីដើមម្រុំគឺកសិករអាចបេះស្លឹកលក់បាន3ដងក្នុងមួយខែដោយស្លឹកម្រុំលក់ចេញ1គីឡូតម្លៃចន្លោះពី1000ទៅ3000រៀលក្រៅពីនោះឫសដើមផ្កានិងផ្លែម្រុំក៏អាចលក់បានផងដែរកសិករភាគច្រើនគឺពួកគាត់ចូលចិត្តលក់ស្លឹកផ្កានិងផ្លែជាជាងលក់ឫសនិងដើមរបស់វាបាទគ្រាប់ ឥឡូវវានៅធឹម30រៀលកាលពីមុន70 $70បាទឥឡូវនៅធឹម30ពេចុះថ្លៃហើយវាគេប្រមូលតាមខេត្តបានច្រើនអញ្ចឹងណាបាទយើងដាំនេះដាំលក់ទាំងស្លឹកលក់តែស្លឹកទេបាទលក់តែស្លឹកខ្ញុំដាំនេះដាំយកស្លឹកទេបាទស្លឹកវាយើងលះនឹងវាយកមកហើយតែបើយើងចង់ជីកឬវាលក់ក៏គេទិញដែរ1គីឡូ4000អូបាទហើយបើជីកយើងដាច់ពូជហ៎ចឹងទាំងអស់ហ្នឹងយកបានទាំងអស់លក់បានទាំងអស់បាទទាំងអស់យកបានទាំងអស់ឬវា4000ស្លឹក2000ផ្លែវាយើងកុំថាដល់70វាធ្លាក់ថ្លៃយើងថានៅ30គឺស្ថិរភាពក្នុងនោះដើម្បីឲ្យមានស្ថិរភាពទីផ្សារផលិតផលរបស់ខ្លួនសហគមន៍76បានចុះកុងត្រាជាមួយនឹងសិប្បកម្មវត្តម្រុំខ្មែរធម្មជាតិដើម្បីទទួលបានបច្ចេកទេសដាំដុះបន្ថែមនិងការប្រមូលទិញម្រុំតាមតម្លៃពិតប្រាកដមួយដែលបានចុះកិច្ចសន្យារវាងភាគីទាំងពីរមានដៃគូដើម្បីឲ្យទីផ្សារនឹងវានៅជាប់កាលណាយើងអត់ដៃគូស្រាប់តែគេថាបាទគេចង់មកទិញគេមិនចង់មកអត់បើដៃគូអញ្ចឹងយើងមានម្រុំត្រូវតែកាត់ឲ្យគេអត់កាត់លក់ឲ្យណាបានទេអូបាទគេអត់មានបញ្ចុះតម្លៃអីទេអូនអត់2000តាំងពីចាប់ផ្ដើមមក2000រហូត2000រហូតចិត្តទីផ្សារធម្មតាមានដឹងថាទីផ្សារធម្មតាមានគេមកឲ្យយើង3000ចឹងដែរ3000 2005តែយើងអត់កាត់លក់ឲ្យទេបាទតម្លៃស្លឹកម្រុំជាមួយក្រុមគាត់គឺយើងបានចុះកិច្ចសន្យាជាក់លាក់ថាមិនប្រែប្រួលណាខែថ្លៃក៏មិនឡើងខែថោកក៏មិនចុះជាងនឹងចាហើយមួយទៀតដាក់កម្ចីជូនទៀតមិនមែនទៅដល់ទិញតែហ្មងបានទេណាអត់ព្រមដាំទេអត់ងាយដាំទេដោយសារយើងបោះកម្ចីជូនគាត់ផងបានគាត់ដាំឲ្យហ្នឹងបច្ចុប្បន្នអ្នកភូមិនេះមានអ្នកដាំម្រុំប្រមាណ40គ្រួសារតាមទ្រង់ទ្រាយធំតូចក្នុងនោះសមាជិកសហគមន៍76មានត្រឹមតែ10គ្រួសារប៉ុណ្ណោះដែលបានចុះកុងត្រាជាមួយនឹងសិប្បកម្មវត្តម្រុំខ្មែរធម្មជាតិក្នុងការផ្គត់ផ្គង់តម្រូវការម្រុំឲ្យសិប្បកម្មមួយនេះក្រៅពី10គ្រួសារនោះគឺពួកគាត់មានទីផ្សារផ្សេងទៀតដែលនាំឲ្យអ្នកភូមិអាចរកប្រាក់ចំណូលបានគួរសមផងដែរវាបានរៀងធូរធារតិចដែរគ្រាន់បានទិញម្ហូបទិញអីចឹងដោះស្រាយអង្គអីបានខ្លះអីចឹងណាជីវភាពជាពលរដ្ឋខ្ញុំនៅនេះបាទអ្នកដាំលក្ខណៈគ្រួសារតិចតាមផ្ទះហ្នឹងវាអត់សូវបានច្រើនមកទេណាកាត់ម្ដងអាខ្លះគ្នាបាន20គីឡូ30គីឡូទេអាដាំតាមនៅឋានបើដាំតាមចំការដូចខ្ញុំនេះបាទជីវភាពធូរធារដែរលើពីនេះទៅទៀតក្រុមសមាជិកសហគមន៍ទាំងអស់ថាខ្លួនចង់បានតម្លៃលើសនឹងទៅទៀតដើម្បីឲ្យពួកគាត់ទទួលបាននៅប្រាក់កម្រៃកាន់តែប្រសើរចឹងហើយចង់ឲ្យគាត់ជួយឡើងតម្លៃខ្លះទៅឲ្យជាកសិករយើងនឹងបានមានកម្លាំងខ្លះចឹងណាពួកគាត់នឹងមានកម្លាំងធ្វើការថែមចាតែតែគាត់តល់គាត់អាសាមកដែរតែអត់ហ៊ានប្រាប់ចាអត់ហ៊ាននិយាយហើយនិយាយតាមទូចឹងចាលើសនឹងតិចតួចក៏បានអញ្ចឹងចុះបើយកទៅលក់ផ្សារខ្លួនឯងមានណាទិញអត់មាននឹងលក់ឲ្យណាគេធម្មតាកសិករគាត់ចេះតែទៀមទីហើយប៉ុន្តែគាត់អត់យល់ពីការលំបាករបស់សិប្បកម្មនៅឡើយហើយតាមពិតតម្លៃស្លឹកម្រុំនៅព្រែកប្រាយខែនេះធ្លាក់ចុះដល់1គីឡូ1000សនំពររបស់គាត់យើងអរណាឲ្យតែមានគេទិញច្រើនទៅវាជាកើនណាប៉ុន្តែដោយអូនឃើញយើងនៅសល់ក្នុងឃ្លាំងឡើងពេញស្លឹកម្រុំយើងចេះតែខំទិញដោយសារតែយើងបារម្ភពីខែភ្លៀងទៅយើងផលិតអត់បានអញ្ចឹងហើយខំទិញទុកឲ្យហើយពួកគាត់អាចនឹងងាប់នៅក្នុងរដូវភ្ជុំស្លឹកម្រុំអាចនឹងរលួយងាប់ដូច្នេះគាត់ឃើញយើងខំទិញគាត់នឹងគាត់មិនទាន់ជឿទោះបីជំរាបថា
ការលក់នៅទីផ្សារវាមិនមែនឡើងបានន័យថាទិញមកប្រមាណលក់អស់ប៉ុណ្ណឹងណាតែគាត់អត់ជឿទេគាត់ប្រហែលជាមិនជឿយើងទេចា ឥឡូវយើងក្រឡេកទៅមើលសិប្បកម្មកែច្នៃម្រុំវិញថាតើកំពុងដំណើរការយ៉ាងណាដែរសិប្បកម្មវត្តម្រុំខ្មែរធម្មជាតិដែលមានទីតាំងនៅភូមិទ្រា3សង្កាត់ស្ទឹងមានជ័យខណ្ឌមានជ័យគឺជាសិប្បកម្មកែច្នៃម្រុំមួយក្នុងចំណោមសិប្បកម្មផ្សេងទៀតនៅក្នុងរាជធានីភ្នំពេញដែលគ្រប់គ្រងដោយលោកស្រីអង្វណ្ណាលោកស្រីលើកឡើងថាដើម្បីឲ្យម្រុំមានគុណភាពខ្ពស់បែបធម្មជាតិគឺត្រូវជ្រើសរើសដៃគូល្អក្នុងការដាំដុះជាការសំខាន់ សហគមន៍គោលដៅមួយហ្នឹងគឺជាដៃគូអនាគតមួយច្បាស់លាស់កន្លងមកកាលយើងចាប់ផ្ដើមយើងទិញម្រុំបងប្អូនខាងព្រែកប្រាកោះកបីយើងបានជ្រើសរើសយកកសិករដែលអត់ប្រើគីមីច្បាស់លាស់ក៏ប៉ុន្តែនៅជុំវិញគាត់គេប្រើគីមីអ្នកដាំខ្នោអ្នកដាំមៀនអ្នកដាំស្វាយគេប្រើគីមីនេះហើយជាក្តីបារម្ភដែលធ្វើឲ្យយើងរត់ទៅខាងភ្នំស្រួចហ្នឹង ដោយសារជាសហគមន៍មួយមានការគ្រប់គ្រងដោយ NGO មួយ ទីផ្សាររបស់ផលិតផលវត្តម្រុំខ្មែរនេះមាននៅតាមបណ្ដាផ្សារទំនើប clinic និងតាមបណ្ដា pharmacy មួយចំនួននៅក្នុងប្រទេសកម្ពុជាផលិតផលម្រុំដែលគេច្នៃរួចនោះមានជាគ្រាប់ជាម្សៅនិងជាប្រភេទតែសម្រាប់ឆុងផឹកជាដើមហើយគុណប្រយោជន៍ក៏ទៅតាមប្រភេទនីមួយៗផងដែរ ជាពិសេសគឺអ្នករុក្ខវិទូល្បីនៅលើពិភពលោកដូចជានៅកាណាដានៅឥណ្ឌាលេខ 1 ឥណ្ឌាអ្នកចាប់ផ្ដើមណាជាប្រទេសប្រភពម្រុំនៅអេស៊ីបនៅហ្វីលីពីននៅអាស៊ីណាហ្វីលីពីនគេខ្លាំងគេជៀនមុខ30ឆ្នាំហើយចាយើងឃើញ study ទាំងអស់ហ្នឹងគេនិយាយថាដើមម្រុំមានអត្ថប្រយោជន៍អាចដោះស្រាយវិបត្តិសុខភាព 300 មុខជាង ក្នុងនោះជាមធ្យមសិប្បកម្មមួយនេះអាចលក់ផលិតផលម្រុំដាច់ក្នុងមួយថ្ងៃ100កំប៉ុងស្មើនឹង$600អាមេរិកនៅក្នុងសិប្បកម្មវត្តម្រុំខ្មែរធម្មជាតិក៏បានស្រូបយកកម្លាំងពលកម្មមនុស្សចំនួន40នាក់គិតតាំងពីកម្មករកម្មការិនីជាងរហូតដល់បុគ្គលិកការិយាល័យ ប្រាក់បៀវត្សពួកយើងចន្លោះពី80ទៅដល់200អ្នកចូលថ្មីហើយអ្នកអត់មានជំនាញគាត់ទទួលបានបៀវត្ស80ណា ប៉ុន្តែក្នុងនោះឧបត្ថម្ភអាហារ 3 ពេលហើយនឹងការស្នាក់នៅពេញលេញចាពលករអត់មានចំណាយអីទេតែទាំងមានអាហារសម្រន់មានអីម្ដងម្កាលថែមទៀតចា គិតមកដល់បច្ចុប្បន្នសិប្បកម្មវត្តម្រុំខ្មែរធម្មជាតិមានអាយុកាល4ឆ្នាំមកហើយក្នុងនោះលោកស្រីអង្វណ្ណាថារយៈពេលកន្លងមកនេះមិនចាត់ទុកថាជាការជោគជ័យប៉ុន្មាននោះទេគឺអាចដើរបានទៅមុខសន្សឹមក្នុងនោះផលវិបាកមួយចំនួនក៏មានមិនតិចផងដែរជាពិសេសក្តីបារម្ភទៅថ្ងៃអនាគតនៅពេលដែលសមាហរណកម្មអាស៊ានចូលមកដល់ គេរត់មុនគេថោកជាងដោយសារតែគេខ្នាតរោងចក្រហើយអញ្ចឹងទុនគេកលហើយគេអត់ជាពាក់អញ្ចឹងបើគេចង់ផ្ដួលយើងប្រហែលជាពិបាកដូច្នេះសូមរដ្ឋាភិបាលខ្មែរនោះលោកមេតាគិតគូរដែរផលិតផលដែលអនុញ្ញាតឲ្យធ្វើសមាហរណកម្មហ្នឹងគួរតែពិចារណាថាអ្វីដែលស្រុកយើងមានមិនបាច់ធ្វើសមាហរណកម្មវាតើបានទេ ទោះជាយ៉ាងនេះក្តីលោកស្រីក៏នៅមានការរំពឹងទៅថ្ងៃមុខថាអាជីវកម្មនេះនឹងពង្រីកខ្លួនទៅតាមធនធានដែលអាចធ្វើទៅបានក្នុងដំណាក់កាលដែលគ្មានការប្រកួតប្រជែងពីក្រុមហ៊ុនម្រុំធំៗមកពីក្រៅប្រទេសហើយក្តីសង្ឃឹមនោះគឺផ្ដោតសំខាន់ទៅលើគុណភាពផលិតផលជាចម្បងនិងការជួយជ្រោមជ្រែងពីបងប្អូនខ្មែររបស់យើងក្នុងការគាំទ្រនៅផលិតផលដែលផលិតដោយស្នាដៃកូនខ្មែរ ខ្ញុំយ៉ងសុភាធ្វើសេចក្តីរាយការណ៍